កុំបដូរជីវិតនឹងលុយប៉ុណ្ណឹងអានេះ5ដុល្លារអានេះ20ដុល្លារអានេះគ្មានការធានាអានេះមានការធានាច្បាស់លាស់ពីរោងចក្រអានេះប្រើប្រាស់ខូចបន្តិចចូលជាងអានេះប្រើបានរាប់ឆ្នាំថ្ងៃនេះអតិថិជនឡានគៀរបស់យើងគាត់មានបញ្ហាម៉ាស៊ីនក្រោយពីយើងដោះមកត្រួតពិនិត្យយើងឃើញថាការប្រើប្រាស់របស់តម្រងប្រេងម៉ាស៊ីនរបស់គាត់មានបញ្ហាការដោយសារតម្រងប្រេងម៉ាស៊ីននេះវាមិនមែនស៊ីនរបស់វាតម្រងប្រេងខាងក្រៅហើយការដាក់របស់តិចនេះស៊ីនខាងក្រៅជាងខាងក្រៅអត់បានត្រឹមត្រូវនេះស៊ីនអានេះខ្លាញ់ខ្លាយអញ្ចឹងកពស់វាខុសគ្នាកាលណាយើងដាក់ទៅគឺមានបញ្ហាម៉ាស៊ីនដែរធ្វើឲ្យម៉ាស៊ីននឹងកាំងហ្មងបងប្អូនដឹងទេការប្រើប្រាស់តម្រងប្រេងម៉ាស៊ីនអាយធ្វើឲ្យម៉ាស៊ីនបងប្អូននឹងខូចទាំងស្រុងបើចង់ប្រើប្រាស់រថយន្តនឹងម្ដងទៀតត្រូវតែបដូរម៉ាស៊ីនថ្មីខ្ញុំធ្វើការនៅកន្លែងនេះ11ឆ្នាំហើយខ្ញុំតែងតែឃើញឡានគៀប្រើប្រាស់គ្រឿងបន្លាស់អាយអញ្ចឹងសូមបងប្អូនគិតវែងឆ្ងាយបន្តិចគ្រឿងបន្លាស់របស់យើងរៀងថ្លៃបន្តិចមែនតែរបស់សុទ្ធមានការធានាច្បាស់លាស់ពីរោងចក្រមានតែខាងយើងទេដែលមានគ្រឿងបន្លាស់គៀសុទ្ធកុំចាំដល់ឡានខូចបានមក